ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ ចំណែកឯមុខមាត់វិញគួរឲ្យស្រឡាញ់ថែមទៀតផងបើទោះបីជាមានមុខមាត់មិនសូវសង្ហាក៏ពិតមែនតែនេះចោយមានភារកិច្ចដែលមានរូបសម្រស់ស្រស់ស្អាតបច្ចុប្បន្នជីវិតគ្រួសាររបស់តារាកំ្លែងនោះនេះកាន់តែមានភាពកក់ក្តៅបន្ទាប់ពីទទួលបានចំណងដៃកូនប្រុសដំបូងដែលមានសុខភាពល្អនិងមុខមាត់ស្រស់ស្អាតអ្វីដែលចាប់អារម្មណ៍ថ្មីៗនេះភារកិច្ចរបស់នេះចោយបានសារូបភាពកូនភ្លោះដោយភ្ជាប់នឹងការលើកឡើងថា ប៉ាម៉ាក់ចង់បានស្រីមួយគូទៀតការលើកឡើងចំចំបែបនេះធ្វើឲ្យគេជឿជាក់ថាភរិយានេះចយប្រកាសជាមានបំណងចង់បានកូនភ្លោះបន្ថែមទៀតដើម្បីឲ្យគ្រួសារកាន់តែអ៊ូអរនិងកក់ក្តៅហើយក៏មានការជូនពរឲ្យនេះចយបានសម្រេចបំណងភរិយាពីសំណាក់មហាជនផងដែរគួរឲ្យដឹងផងដែរថានេះចយបានសម្រេចចិត្តចូលរោងការជាមួយនារីដ៏ស្រស់ស្អាតម្នាក់កាលពីដើមឆ្នាំ2013ហើយនៅចុងឆ្នាំ2014អ្នកទាំងពីរក៏ទទួលបានកូនប្រុសមួយជាចំណងដៃដែលមានមុខ
ែលតែងតែផ្ដល់ភាពកក់ក្ដៅនិងផ្អែមល្ហែមជាមួយគ្នាជាញឹកញាប់ជាពិសេសធ្វើឲ្យបណ្ដាហ្វេនហ្វេនជាច្រើនមានការពេញចិត្តនិងកោតសរសើរហើយថ្មីថ្មីនេះប្រពន្ធរបស់នីចយបានសាររូបកូនស្រីភ្លោះមួយគូហើយបានបង្ហើបថាចង់បានចាស់កូនស្រីដើម្បីឲ្យសេចក្តីសុខនៅក្នុងគ្រួសារកាន់តែមានភាពអ៊ូអរនិងសប្បាយរីករាយជាងនេះបន្ថែមទៀតទៀតតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា